ាស់23ខាងស្មើបាទលោកគូនគូនដោយបច្ចេកទេសរបស់គេចំនួន40ដុំលោកចាប់ក្រោយជាមួយនឹងកីឡាករមកពីប្រទេសបារាំងលោកតផលឈ្នះពិន្ទុហើយគុំគ្រូតាមរបៀបវិទ្យាលេខគ្រូបង្ហាញគឺលោកធីនរិទ្ធថាត់ដល់ក្លាប់គុញសាសរមានរិទ្ធគុណខ្មែរទីសមាគមកីឡាប្រដាល់ក្រសួងមហាផ្ទៃលោកលោកស្រីអ្នកទីកញ្ញាក៏សូមស្វាគមន៍ឲ្យបានខ្លាំងខ្លាំងតកីឡាករកងគូលក្រហមពីព្រះរាជាណាចក្រកម្ពុជាចូលចូលក្រុមមុខតាំងរីឯកីឡាករតុងគូលគឺមានអាយុ25ឆ្នាំកំពុងមាន63ទម្ងន់52គីឡូក្រាមដូចគ្នាទីក្រុមប្រកបចំនួន44ដងឈ្នះ30ចាញ់7ស្មើ7គេព្រួលគូប្រកួតដៃបច្ចេកទេសរបស់គេចំនួន13ដងលោកលោកស្រីនិងកញ្ញាក៏សូមស្វាគមន៍ឲ្យបានខ្លាំងខ្លាំងដល់កីឡាករតុងគូលគឺមកពីប្រទេសរាជាណាចក្រថៃពុករ៉ាស់មកតាំងសូ